គេដើរប្រកាសក្នុងក្រុងគេដើរជេរបចោថាសាសនាដំបល់យោអីនាំប្រុសប្រុសយកទៅបួសអស់អញ្ចឹងសាសនានោះសាសនាផ្ដាច់ពូជហ្មងគេថាអញ្ចឹងដល់ទៅស្ដាប់ព្រះអង្គទៅព្រះអង្គបរៀនតែមេត្តាធម៌បរៀនពីសម្ដីល្អបរៀនពីការអនុគ្រោះបរៀនពីការចម្រើនចិត្តដល់ស្ដាប់ញឹកញឹកញយញយស្រាប់តែឃើញទោសខ្លួនឯងគិតទៅណោះយើងគិតអាក្រក់ពីលោកលោកមិនដែលគិតអាក្រក់ពីយើងផងដូច្នេះយើងចំជាមនុស្សអាក្រក់ជេរគេកាន់អាយុបាបកាន់តែច្រើនចេះយល់ថាបាបដែរហើយពេលនេះអញ្ចឹងដែរនៅពេលដែលពួកគាត់កំពុងតែមានគំនិតបែបហ្នឹងការបកស្រាយរបស់យើងអត់ប្រយោជន៍អីទាំងអស់អាចបន្ថែមជារឿងជារាវផ្សេងផ្សេងទៀតអញ្ចឹងហើយបានខ្ញុំមិនដែលទៅចេញប្រតិកម្មជាមួយនឹងការជេរបចោទាំងអស់ហ្នឹងទេឃើញទេបើទោះជាខ្ញុំនិយាយក៏ខ្ញុំនិយាយដោយការពន្យល់ដែរហើយជាសាធារណៈអត់ដាក់ចំមនុស្សទេអឺសម័យពុទ្ធកាលឧទាហរណ៍ដូចជារឿងមួយពេលមួយនៅស្រុកមួយហ្នឹងមេម៉ាយមេម៉ាយជេរព្រះអង្គព្រះអង្គគេជេរដែរណាព្រះសម្មាសម្ពុទ្ធហ្នឹងព្រោះពេលព្រះអង្គសម្ដែងធម៌ទៅប្តីប្តីជ្រះថ្លាទៅបួសច្រើនអញ្ចឹងប្រពន្ធប្រពន្ធគេនឹងខឹងព្រះអង្គគេដើរប្រកាសក្នុងក្រុងគេដើរជេរបចោថាសាសនាដំបល់យោអីនាំប្រុសប្រុសយកទៅបួសអស់អញ្ចឹងសាសនានោះសាសនាផ្ដាច់ពូជហ្មងគេថាអញ្ចឹងហើយឲ្យតលោកទៅបិណ្ឌបាននាំគ្នាជេរគេដាក់ម៉ូគ្នាម៉ាយម៉ាយហ្នឹងនាំគ្នាជេរលោកហ្មងយងជេរឲ្យលោកខ្មាស់គេកុំឲ្យកុំឲ្យលោកបានចិត្តទៀតកុំឲ្យទៅបួសទៀតឲ្យទៅបួសគេជេរអញ្ចឹងជេរទៅច្រកណាជេរទៅច្រកណាជេរភិក្ខុមកទូលព្រះសម្មាសម្ពុទ្ធបានព្រះអង្គថាមនាលភិក្ខុទាំងឡាយអ្នកស្ងៀមចុះមិនបាច់ឆ្លើយតបអីទេអ្វីអ្វីជាសង្ខារធម៌យូរទៅវាអស់ហើយអស់កំសួលវាវាអស់ហើយប៉ុន្តែពាក្យថាស្ងៀមហ្នឹងគ្រាន់តែស្ងៀមមិនតតែការងារយើងយើងធ្វើលោកនៅតែសិក្សារៀនសូត្រលោកនៅតែស្វាត់ជាជុំគ្នាលោកសន្ទនាគ្នាអត់ដែលតជាមួយមេម៉ាយម៉ាយអ្នកជេរហ្នឹងទេដល់គេជេរយូរយូរទៅវាអស់ចិត្តទៅណាជេរអស់ចិត្តណាគេឆ្ងល់អញឆ្ងល់លោកអត់ហ្នឹងវាល្មិចជេរម៉ងម៉ងដល់តយើងមួយម៉ាត់សោះអញ្ចឹងគេសើបសើបសើបមើលឬក៏ខឹងក្នុងចិត្តដែរមិនតយើងហ្នឹងសើបហ្នឹងមិនមែនសើបល្អជាទេណាបើសើបដឹងថាក្នុងចិត្តនឹងគុំគួនទៅនិយាយដើមពួកយើងអាហ្នឹងជេរកាន់តែខ្លាំងដល់ទៅសើបមើលទៅឃើញគេក្រោកឡើងមកគេសម្អាតទីកន្លែងរួចទៅគេស្វាត់ជាយរួចទៅគេស្ដាប់ធម៌រួចទៅគេបដិបត្តិធម៌គេធ្វើតែអញ្ចឹងឯងជេរតែឯងក្តៅចិត្តតែឯងអាគេធ្វើមិនដឹងចង់ដឹងទេចុះពពុទ្ធនឹងបរៀនលោកល្មិចបានទៅជាមនុស្សដុំថ្មអស់អញ្ចឹងឆ្ងល់ហ្នឹងហើយអញ្ចឹងទៅក៏ទៅតាមដានពេលព្រះអង្គបរៀនទៀតព្រះអង្គបរៀនមិនចង់ដឹងថាព្រះអង្គមានបច្ចេកឲ្យជេរយើងវិញអត់ដល់ទៅស្ដាប់ព្រះអង្គទៅព្រះអង្គបរៀនតែមេត្តាធម៌បរៀនពីសម្ដីល្អបរៀនពីការអនុគ្រោះបរៀនពីការចម្រើនចិត្តដល់ស្ដាប់ញឹកញឹកញយញយស្រាប់តែឃើញទោសខ្លួនឯងគិតទៅណោះយើងគិតអាក្រក់ពីលោកលោកមិនដែលគិតអាក្រក់ពីយើងផងដូច្នេះយើងចំជាមនុស្សអាក្រក់ជេរគេកាន់អាយុបាបកាន់តែច្រើនចេះយល់ថាបាបដែរដល់អញ្ចឹងទៅកុំឲ្យចាញ់ចាញ់សើប្រុសប្រុសគេមើលមើលស្រីស្រីបួសកើតអត់ដល់ទៅសួរទៅថានៅសំណាក់ភិក្ខុនៃមានអ្នកបួសដែរទៅបួសដែរផ្ទុយពីខ្ញុំខ្ញុំឈប់បួសហើយនេះខ្ញុំគ្រាន់តែឆ្លើយសំណួរថាគ្រប់យ៉ាងសុទ្ធតែជាសង្ខារធម៌ហ្នឹងហើយខ្ញុំមិនគិតថាប្រជាជនយើងជេរខ្ញុំរឿងខ្ញុំហ្នឹងមួយជីវិតទេវាលែងតែអ្នកមានពៀជាមួយខ្ញុំទេបើអ្នកចងកម្មចងពៀជាមួយខ្ញុំអាហ្នឹងខ្ញុំគិតថាគាត់នឹងជេរខ្ញុំមួយជីវិតប៉ុន្តែខ្ញុំគិតថាប្រជាជនទូទៅគាត់ជេរតែមកអស់ខឹងឯងតែគាត់ឈប់ខឹងគាត់ឈប់ជេរឯងខុសគ្នាណាហ្នឹងអាអ្នកចងពៀហើយនឹងអ្នកជេរដោយខឹងប៉ុន្តែ fan ទាំងអស់ដែលដែលកើតឡើងហ្នឹងខ្ញុំគិតថាគាត់មិនមែនចងពៀយើងទេគាត់មិនមែនចងពៀដោយគំនុំគុំគួនឲ្យឲ្យយើងវិនិច្ឆ័យយ៉ាងនេះយ៉ាងនោះឯងគ្រាន់តែមិនពេញចិត្តក៏និយាយឌឺទៅប៉ុន្តែធាតមិនពេញចិត្តហ្នឹងក៏វាជាសង្ខារធម៌ដែរតែអស់ខឹងអស់ ចិត្តចង់ឌឺក៏វាលែងនិយាយហើយមែនទេហ្នឹងហើយតែបើអ្នកចងពីវិរិយអានឹងផ្សេងអ្នកចងពីវិរិយមិនមែនតែមួយជាតិទេមិនដឹងថាប្រមាណរយជាតិទេចង់ខ្ញុំคลายល្អជាងនឹងមួយលានដងคลายទៅជាពពុទ្ធទៀតក៏នៅតែតាមនេះដូចទេវទត្តចឹងទេវទត្តឲ្យព្រះអង្គចឹងណាយើងមិនបាច់មកលៀងថាខ្លួនយើងវាស្អាតវាស្អំអីទេភាពស្អាតស្អំរបស់យើងនឹងវាស្អាតសម្រាប់តែសប្បុរសទេតែកុំយកអាធិធស្អាតនឹងទៅបង្ហាញអសប្បុរសអសប្បុរសមើលមិនយល់ទេយល់ទេហ្នឹងហើយអញ្ចឹងប្រជាជនដែលជេរទាំងអស់គ្នានឹងក៏ជេរតាមគ្នាក៏មានគាត់ស្មានក៏មានគាត់ខឹងក៏មានតែធាតជេរទាំងអស់ហ្នឹងវាដល់ពេលវេលាវាឈប់ហើយលើកលែងតែអ្នកចងពីរទេហើយបើអ្នកចងពីរហើយយើងធ្វើមិនក៏តាមដែរបាទអស់ម៉ោងហើយ។